នៅព្រឹកថ្ងៃទី2ខែធ្នូឆ្នាំ2019កសិករមួយគ្រួសាររស់នៅភូមិចំការឃុំស្វាយជ្រុំស្រុករលាផ្អៀងខេត្តកំពង់ឆ្នាំងបានចាប់យកមុខរបរចិញ្ចឹមបង្កងដង្កៀបក្រហមឬបង្កងអូស្ត្រាលីដោយទទួលបានជោគជ័យនិងបាននិយាយឲ្យដឹងថាសូមបងប្អូនប្រជាពលរដ្ឋមានដីកុំទុកដីឲ្យនៅទំនេរចោលឆ្លៀតពេលចិញ្ចឹមបង្កងអូស្ត្រាលីដោយគាត់ងាយស្រួលក្នុងការចិញ្ចឹមតែលទ្ធផលក៏ល្អប្រសើរផងដែរជួបជាមួយអ្នកយកព័ត៌មានយើងកសិករដែលមានបទពិសោធន៍ទទួលបានជោគជ័យមានឈ្មោះលោកនងណារិនហៅចិនជាកសិករចិញ្ចឹមបង្កងរស់នៅជិតផ្សារពងរោងក្នុងភូមិចំការឃុំស្វាយជ្រុំស្រុករលាផ្អៀងខេត្តកំពង់ឆ្នាំងបានប្រាប់ឲ្យដឹងថារយៈពេលត្រឹមតែកន្លះឆ្នាំគាត់ទទួលបានផលដ៏ល្អពីការចិញ្ចឹមបង្កងអូស្ត្រាលីម្ចាស់កសិដ្ឋានចិញ្ចឹមបង្កងខាងលើនេះបានបញ្ជាក់ពីបច្ចេកទេសនៃការចិញ្ចឹមដោយត្រួសត្រាថាបើបងប្អូនមានដីទំនេរហើយមិនចង់ចំណាយដើមទុនច្រើនសូមបងប្អូនចិញ្ចឹមបង្កងនៅក្នុងស្រះក៏បានតែបើចង់ចិញ្ចឹមឲ្យកាន់តែងាយស្រួលជាងនេះទៀតគឺអាចចិញ្ចឹមក្នុងអាងក៏បានឬចិញ្ចឹមនៅក្នុងលូក៏បានដែរដូចរូបគាត់បច្ចុប្បន្នមានទាំងចិញ្ចឹមក្នុងស្រះផងក្នុងអាងផងនិងក្នុងលូក៏មានផងដែររីឯចិញ្ចឹមក៏ងាយស្រួលបំផុតសំខាន់ជាងគេគឺកម្រិត pH តឹងនិងអុកស៊ីសែនជាជំនួយបើសិនជាអាចដាំស្រូវក្នុងអាងក៏ជាការល្អដែរព្រោះស្រូវបានបញ្ចេញអុកស៊ីសែនឲ្យទៅសត្វបង្កងលោកក៏បានបញ្ជាក់ថាពូជបង្កងអូស្ត្រាលីឬបង្កងដង្កៀបក្រហមមិនធំប៉ុន្មាននោះទេសម្រាប់ពូជយកទៅចិញ្ចឹមដែលមានអាយុជាង3ខែក្នុងចំនួនជាង20ក្បាលទៅបាន1គីឡូក្រាមមានតម្លៃ30ដុល្លារសហរដ្ឋអាមេរិកចំណែកបង្កងសម្រាប់យកទៅបរិភោគមានអាយុជាង5ខែចំនួនជាង10ក្បាលទម្ងន់1គីឡូក្រាមហើយក្នុង1គីឡូក្រាមថ្លៃ35ដុល្លារសហរដ្ឋអាមេរិកកសិកររូបនោះក៏បានបញ្ជាក់ឲ្យដឹងទៀតថាបង្កងប្រភេទនេះមិនពិបាកចិញ្ចឹមនោះទេព្រោះវាដើរនៅបាតដីហើយចំណីរបស់វាងាយបំផុតគឺផ្លែឈើទុំដូចជាផ្លែចេកទុំជាដើមប៉ុន្តែអ្វីដែលត្រូវការពីពលគឺត្រូវធ្វើរបងឲ្យចិនការពីសត្វក្តាមសត្វកង្កែបអន្ទង់ពិសេសសត្វគីង្គក់ជាចុងក្រោយគាត់ធ្វើការអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋបើមានពេលទំនេរហើយមានដីទំនេរទៀតគួរឆ្លៀតឱកាសដាក់ចិញ្ចឹមបង្កងក្នុងគ្រួសារក៏ជាការល្អដែរព្រោះការចិញ្ចឹមគឺងាយស្រួលបំផុតម្យ៉ាងវិញទៀតមិនសូវរវល់នឹងវាប៉ុន្មាននោះទេយើងអាចធ្វើការងារផ្សេងនៅខាងក្រៅបានគ្រប់ពេលវេលាទាំងអស់ដោយគ្រាន់តែឆ្លៀតឱកាសមើលថែវាពេលវាពងត្រូវចាប់ផ្ដើមបំបែកដាក់ទៅក្នុងកន្ត្រកមួយកន្លែងដើម្បីឲ្យវាកើតកូនរួចយកមេមកបង្កាត់ពូជសារជាថ្មីទៀតតែប៉ុណ្ណោះសូមបញ្ជាក់ផងដែរថាបច្ចេកទេសដែលកសិកររូបនោះបានទៅរៀនពីអ្នកចិញ្ចឹមបង្កងនៅខេត្តបាត់ដំបងមួយរយៈដោយបានមើលតាមបណ្ដាញសង្គមលុះពេលចេះក៏មកដកបទពិសោធន៍ចិញ្ចឹមនៅផ្ទះទទួលបានជោគជ័យក៏ចង់ឲ្យប្រជាពលរដ្ឋឆ្លៀតពេលទំនេរចិញ្ចឹមតាមគាត់សន្យានឹងបង្ហាត់បង្រៀនដោយឥតគិតថ្លៃអ្វីទាំងអស់